ស្សនិកជនជាទីមេត្រីក្រុមការងារនៃគណៈកម្មការឆ្នេររបស់ខេត្តព្រះសីហនុបានចោះរុះរើសំណងក្រុងដាច់ពីទីតាំងដែលបានលួចសាងសង់ដោយគ្មានការអនុញ្ញាតឬឆ្នេរអូត្រេះមួយមន្ត្រីបន្តថាឆ្នេរនេះនឹងយកជាកន្លែងធ្វើពិធីបុណ្យសមុទ្រក្រុមការងារនៃគណៈកម្មការឆ្នេររបស់សាលាខេត្តព្រះសីហនុបានចោះរុះរើសំណងដែលធ្វើទីក្រុងដាច់នៅលើទីតាំងដីតំបន់ឆ្នេរអូត្រេះមួយក្នុងក្រុងព្រះសីហនុបានចំនួន2កន្លែងផ្សេងពីគ្នានៅថ្ងៃទី8ខែកក្កដាឆ្នាំ2019ដែលលួចសាងសង់ដោយគ្មានការអនុញ្ញាតហើយធ្វើឲ្យប៉ះពាល់ដល់បរិស្ថានសណ្ដាប់ធ្នាប់នៃតំបន់ឆ្នេរសំណងនេះបើតាមមន្ត្រីជំនាញបញ្ជាក់ថាកន្លងមកធ្លាប់បានចោះធ្វើការហាមឃាត់មិនឲ្យធ្វើការសាងសង់ទេនិងបានទុករយៈពេលឲ្យរុះរើចេញវិញដោយខ្លួនអញប៉ុន្តែម្ចាស់សំណង់នៅតែលួចបន្តធ្វើការសាងសង់មិនស្ដាប់តាមការណែនាំឡើយទើបក្រុមការងារចម្រុះសម្រេចដឹកនាំកម្លាំងចុះយកគ្រឿងចាក់រុះរើចេញតែម្ដងលោកតាំងសុចិត្តគ្រឹស្ណាប្រធានមន្ទីរទេសចរខេត្តព្រះសីហនុនិងជាអនុប្រធានអចិន្ត្រៃយ៍នៃគណៈកម្មការគ្រប់គ្រងនិងអភិវឌ្ឍឆ្នេរសមុទ្រខេត្តព្រះសីហនុបានបញ្ជាក់ថាសំណង់រឹងមាំមិនត្រូវបានអនុញ្ញាតឲ្យសាងសង់លើតំបន់ឆ្នេរនេះបានទេចំណែកសំណង់ដែលបានសាងសង់ចាស់យូរហើយនោះត្រូវរក្សាស្ថានភាពដើមរងចាំចំណាត់ការជាក្រោយស្របតាមគោលការណ៍របស់គណៈកម្មាធិការគ្រប់គ្រងនិងអភិវឌ្ឍឆ្នេរកម្ពុជាប្រធានមន្ត្រីរូបនេះបានបន្ថែមថាឆ្នេរអូត្រេះនេះគ្រោងនឹងរៀបចំជាឆ្នេរគំរូមួយវិញទៀតឆ្នេរនេះគ្រោងនឹងយកជាកន្លែងធ្វើពិធីបុណ្យសមុទ្រនៅឆ្នាំក្រោយផងដូច្នេះខេត្តត្រូវត្រៀមរៀបចំសណ្ដាប់ធ្នាប់បរិស្ថានសោភ័ណភាពឆ្នេរឲ្យបានល្អប្រសើរមិនអាចឲ្យសាងសង់សំណង់មិនរៀបរយផ្ដេសផ្ដាសថ្មីទៀតបានទេលោកថាអាចឲ្យសង់ជាប្រភេទតូបស្បូវឬខ្ចោះសម្រាប់ធ្វើប្រតិបត្តិការទេសចរបានស្របតាមការណែនាំពីមន្ត្រីជំនាញជាមួយគ្នានេះលោកក៏បានស្នើប្រតិបត្តិករទេសចរទាំងអស់ត្រូវចូលរួមសហការជាមួយរដ្ឋបាលខេត្តដើម្បីរៀបចំឆ្នេរនេះឲ្យកាន់តែមានការទាក់ទាញភ្ញៀវមកកំសាន្តកាន់តែច្រើនថែមទៀតនៅថ្ងៃអនាគតទន្ទឹមនេះដែរលោកអៀមសារិនអភិបាលរងក្រុងព្រះសីហនុក៏បានបញ្ជាក់ក្នុងនាមរដ្ឋបាលក្រុងសូមស្នើម្ចាស់តូបទាំងអស់នៅតាមឆ្នេរនេះត្រូវរួមសហការជាមួយអាជ្ញាធរកំណំគ្នាលួចសង់សំណង់រឿងមុំខុសច្បាប់លើឆ្នេរទៀតព្រោះទីនេះរដ្ឋកំពុងរៀបចំឲ្យបានស្អាតដើម្បីទាក់ទាញភ្ញៀវមកលេងកំសាន្តមិនអាចបណ្ដែតបណ្ដោយឲ្យមានការសាងសង់សំណង់គ្រឹះលើឆ្នេរបានទេ